ម្មវិធីនេះនាំមកជូនដោយ Sofpaw Classic បញ្ចុះតម្លៃរហូតដល់ 5% ក្នុងគម្រោង The Star Diamond ត្រឹមដំណាច់ឆ្នាំ2018នេះតែប៉ុណ្ណោះបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ Selkhan ជាបណ្ដាញសេវាទូរស័ព្ទល្អជាងគេនៅកម្ពុជា Easycom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាប្រើ Wing Online Mastercard ដើម្បីមានឱកាសឈ្នះរង្វាន់ការស្នាក់នៅសណ្ឋាគារ Royal Sen កោះរុងនិងបទពិសោធន៍ធ្វើដំណើរតាមឧត្តមភេកចៈបាទមន្ទីរសម្រាប់ព្យាបាលនិងសម្ភពឡាំប៊ុនថនគឺបានធ្វើការបកស្រាយបំភ្លឺពាក់ព័ន្ធទៅនឹងអ្នកស្លាប់ដោយសារតែសម្រាលកូននៅក្នុងមន្ទីរពេទ្យរបស់ខ្លួនបាទគេថានៅក្នុងករណីនេះត្រូវបានលោកវេជ្ជបណ្ឌិតឡាំកាវិនដែលជានាយករដ្ឋមន្ត្រីសម្រាប់ព្យាបាលឡាំប៊ុនថនបានប្រាប់ក្រុមអ្នកសារព័ត៌មានថាករណីនេះក្រុមគ្រូពេទ្យសង្គ្រោះបន្ទាន់គ្រូពេទ្យសម្ភពនិងបុគ្គលិកជាច្រើនបានព្យាយាមសង្គ្រោះអ្នកជំងឺតាមលក្ខណៈបច្ចេកទេសអស់ពីកម្លាំងកាយចិត្តដោយបញ្ជូនដោយបានបញ្ចូលទុយោទៅក្នុងបំពង់ចោលដើម្បីបញ្ចូលអុកស៊ីហ្សែននិងប្រើសេរ៉ូមនិងថ្នាំជួយសង្គ្រោះបេះដូងនិងសម្ពាធឈាមឲ្យឡើងរួមទាំងសង្កត់បេះដូងទៀតផងលោកវេជ្ជបណ្ឌិតបានបន្តថាក្រុមគ្រូពេទ្យបានព្យាយាមជួយសង្គ្រោះបាទនិងបានសម្រាប់បញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យមិត្តភាពសូវៀតដោយមានគ្រូពេទ្យសង្គ្រោះបន្ទាន់នឹងឈ្មោះនឹងកលានុបដ្ឋាពីអ្នកបន្ថែមទៀតដែលពួកគាត់បានបន្តសង្គ្រោះរហូតដល់នៅមន្ទីរពេទ្យនោះបាទទោះបីជាក្រុមគ្រូពេទ្យព្យាយាមសង្គ្រោះគាត់យ៉ាងណាក៏ដោយក៏មានការសោកស្ដាយយ៉ាងខ្លាំងដោយក្រោយពីទទួលដំណឹងថាគាត់បានទទួលមរណភាពទាំងម្ដាយទាំងកូននោះបាទយោងទៅតាមការកំណត់ហេតុអប្រគល់សាកសពទៅដល់ក្រុមគ្រូពេទ្យកសោវិច័យនៃស្នងការនគរបាលរាជធានីភ្នំពេញផែនការងារព្រមតននឹងការិយាល័យនគរបាលបច្ចេកទេសវិទ្យាសាស្ត្របានដឹងថាស្ត្រីដែលសម្រាលកូនហើយបានស្លាប់ទាំងម្ដាយទាំងកូនមានឈ្មោះថាយេតមិករាអាយុ37ឆ្នាំមានមុខរបរជាកម្មការិនីរោងចក្រកាត់ដេររស់នៅភូមិតពាំងថ្លុងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សាត់ជារាជធានីភ្នំពេញដែលមានប្តីនោះឈ្មោះពោចសរ៉ាត់អាយុ41ឆ្នាំមានមុខរបរជាជាងសំណង់ហើយបញ្យងទៅតាមការកំណត់របស់គ្រូពេទ្យកសោវិច័យបានសន្និដ្ឋានថាករណីស្លាប់នេះគឺដោយសារតែបញ្ហាគាំងបេះដូងគឺបណ្ដាលមកពីទឹកភ្លោះចូលទៅក្នុងស្ទះនៅក្នុងសរសៃឈាមសួតក្រោយពីទទួលរបាយការណ៍របស់មន្ត្រីជំនាញពិនិត្យសពនិងក្រុមគ្រូពេទ្យនៃមន្ទីរសម្រាប់ព្យាបាលឡាំប៊ុនថនបានបំភ្លឺលោកពុយសរ៉ាត់ត្រូវដែលជាត្រូវជាប្តីនោះបានសម្រេចចិត្តដកពាក្យបណ្ដឹងនិងដែលចោទប្រឌិតប្រកាសកាលពីថ្ងៃទី28ខែធ្នូ2018កន្លងទៅថាមានការធ្វើប្រហែសរបស់ក្រុមគ្រូពេទ្យនៃមន្ទីរសម្រាប់ព្យាបាលឡាំប៊ុនថនធ្វើឲ្យភរិយានិងកូនរបស់គាត់ស្លាប់ហើយបើតាមការបំភ្លឺរបស់លោកវេជ្ជបណ្ឌិតឡាំកាវិនករណីស្លាប់នេះលោកនៅមិនទាន់ដឹងមូលហេតុពិតប្រាកដនៅឡើយទេសង្ស័យទៅលើជំងឺម្យ៉ាងដែលបណ្ដាលមកពីការស្ទះសរសៃឈាមនៅសួតដែលបណ្ដាលមកពីទឹកភ្លោះវាគឺជាជំងឺដែលធ្វើឲ្យអ្នកជំងឺបាត់បង់ជីវិតយ៉ាងលឿនបំផុតទោះបីជាការព្យាបាលលឿនយ៉ាងណាក៏ដោយសូម្បីតែនៅក្នុងប្រទេសជឿនលឿនដោយបារាំងអាមេរិកហ្នឹងក៏ជួបនៅបញ្ហានេះដែរនេះគឺជាការបកស្រាយខាងមន្ទីរពេទ្យបាទ